ទស្សនជនជាទីមេត្រីនៃរសៀលថ្ងៃទី2ខែមីនាឆ្នាំ2020នៅក្នុងសន្និសីទសារព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីពីវីរុសកូរ៉ូណាឬ COVID-19 ប្រធានអង្គការសុខភាពពិភពលោក WHO ប្រចាំនៅកម្ពុជាបានអះអាងថារហូតមកទល់នឹងពេលនេះមិនមានរកឃើញករណីថ្មីនៃអ្នកកើតជំងឺកូរ៉ូណាឬ COVID-19 នោះទេ។ប្រធានអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO ប្រចាំនៅកម្ពុជាលោកស្រីលីអៃឡែនបានអះអាងថារហូតមកដល់ពេលនេះមិនមានរកឃើញករណីថ្មីនៃអ្នកឆ្លងជំងឺកូវីដ-19ឬ COVID-19 នោះទេក្នុងសន្និសីទសារព័ត៌មានរបស់ក្រសួងសុខាភិបាលនៅរសៀលថ្ងៃទី2ខែមីនាឆ្នាំ2020ស្ដីពីវីរុសកូវីដ-19ឬ COVID-19 លោកស្រីតំណាងអង្គការ WHO បានបញ្ជាក់យ៉ាងច្បាស់ថា Cambodia did detectand the response very well for the first import case នេះខ្ញុំចង់ជម្រាបថាដូចអាដាមរដ្ឋមន្ត្រីមានប្រសាសន៍អញ្ញមិញចឹងគឺថាប្រទេសកម្ពុជាបានរកឃើញករណីមួយហើយដែលហៅថាបានបញ្ជាក់ដោយមន្ទីរពិសោធន៍ហើយយើងបានឆ្លើយតបប្រទេសកម្ពុជារាជរដ្ឋាភិបាលកម្ពុជារួមទាំងក្រសួងសុខាភិបាលគឺបានឆ្លើយតបយ៉ាងល្អសម្រាប់ករណីមួយករណីនេះហើយនេះខ្ញុំចង់ជម្រាបថាប្រទេសកម្ពុជាគឺមានប្រព័ន្ធតាមដានជំងឺឆ្លងគឺបានន័យថាប្រព័ន្ធតាមដានជំងឺសម្រាប់សុខភាពសាធារណៈហើយក្នុងនោះក៏មានជំនាញខាងមន្ទីរពិសោធន៍ផងដែរដូច្នេះអ្វីហើយដូចជាអលោកលោកស្រីបានជាប្រសាទហើយគឺយើងបានប្រទេសកម្ពុជាបានធ្វើតេស្តទៅលើករណីសង្ស័យជាច្រើនហើយប៉ុន្តែយើងមិនទាន់រកឃើញមានករណីវិជ្ជមានបន្ថែមទៀតនៅឡើយទេនិយាយដូច្នេះមិនបានន័យថាយើងត្រូវព្រិចខ្លួនទេគឺយើងត្រូវរៀបចំខ្លួនជាស្រេចសម្រាប់ករណីដែលអាចកើតមាននៅក្នុងពេលអនាគតជាពិសេសករណីដែលអាចជាលក្ខណៈទ្រង់ទ្រាយធំការឆ្លងរាលដាលទ្រង់ទ្រាយធំហើយជាពិសេសការឆ្លងនៅតាមសហគមន៍តែម្ដងដូច្នេះយើងធ្វើការបានល្អនៅពេលនេះប៉ុន្តែយើងត្រូវរៀបចំត្រៀមរៀបចំខ្លួនសម្រាប់បន្តទៅថ្ងៃខាងមុខទៀតការចេញមកអះអាងរបស់តំណាងអង្គការ WHO នៅពេលនេះក្រោយមានការចែកចាយព័ត៌មានបំពុលជាបន្តបន្ទាប់នៅតាមបណ្ដាញសង្គម Facebook ថាពលរដ្ឋកម្ពុជានិងជនបរទេសមួយចំនួនកំពុងរស់នៅក្នុងប្រទេសកម្ពុជាបានផ្ទុកវីរុសកូវីដ-19ហើយមានអ្នកខ្លះរហូតដល់ស្លាប់ផងដែរយ៉ាងណាក៏ដោយក្រសួងសុខាភិបាលបានចេញមកច្រានចោលជាបន្តបន្ទាប់ទៀតផងបាទទោះបីកម្ពុជារកមិនទាន់ឃើញអ្នកផ្ទុកវីរុសថ្មីនេះក្រៅពីជនជាតិចិនម្នាក់ដែលត្រូវបានព្យាបាលជាសះស្បើយនោះលោកស្រីលីអៃឡែនបានលើកឡើងទៀតថាអង្គការ WHO បន្តសហការជាមួយក្រសួងសុខាភិបាលកម្ពុជានិងដៃគូពាក់ព័ន្ធបន្តតាមដានយ៉ាងយកចិត្តទុកដាក់បំផុតពលមិនបណ្ដេតបណ្ដោយនោះទេប្រសិនបើមានករណីថ្មីកើតឡើងក៏ក្រសួងផ្សព្វផ្សាយជូនប្រជាពលរដ្ឋផងដែរមិនលាក់បាំងនោះឡើយលោកស្រីប្រធានអង្គការ WHO នៅកម្ពុជាក៏បានអះអាងដែរថា WHO និងក្រសួងសុខាភិបាលកម្ពុជាបានត្រៀមលក្ខណៈរួចរាល់ហើយដើម្បីទប់ស្កាត់ការឆ្លងជំងឺនេះនៅពេលខាងមុខពិសេសការឆ្លងនៅតាមសហគមន៍តែម្ដងប៉ុន្តែលោកស្រីសង្កត់ធ្ងន់ថាអង្គការសុខភាពពិភពលោកកំពុងតែធ្វើការបន្តជាមួយក្រសួងសុខាភិបាលកម្ពុជាក៏ដូចជាដៃគូអភិវឌ្ឍន៍ផ្សេងទៀតដើម្បីពិនិត្យមើលឡើងវិញនៅលើនិយមន័យករណីវីរុសមួយនេះក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃច័ន្ទសប្តាហ៍នេះលោកស្រីអូវ៉ុនឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានឲ្យដឹងថាកាលត្រឹមថ្ងៃទី2ខែមីនាឆ្នាំ2020វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានធ្វើតេស្តសម្ណាក់លើមនុស្សទាំងខ្មែរនិងបរទេសចំនួន135នាក់តែមិនមានមេរោគ COVID នោះឡើយសូមបញ្ជាក់ថាចាប់តាំងពីផ្ទុះជំងឺផ្លូវដង្ហើមបង្កដោយមេរោគ COVID-19 មកនៅកម្ពុជារកឃើញតែមួយករណីប៉ុណ្ណោះមួយករណីនេះរកឃើញលើបរិសុទ្ធជនជាតិចិនមកពីទីក្រុងវូហានខេត្តហូប៉េប្រទេសចិនដែលបានចូលមកខេត្តប្រសេនុកាលពីថ្ងៃទី13ខែមករាឆ្នាំ2020តែបរិសុទ្ធរូបនេះត្រូវបានព្យាបាលឲ្យជាសះស្បើយឡើងវិញនៅថ្ងៃទី27ខែមករាឆ្នាំ2020ហើយបានចាកចេញពីកម្ពុជាត្រឡប់ទៅចិនវិញផងដែរ